គាត់ទទួលចំណាជាទីមេត្រីបើតាមលោកកឹមសន្តិភាពបានលើកដឹងថាចំពោះអ្នកដែលមិនសហការជាមួយនឹងមន្ត្រីនគរបាលនៅក្នុងការយកសំណាក់ទៅពីនិត្យរកទៅវិដ19នោះនឹងត្រូវពីនៃជាប្រាក់ពី1លានរៀលទៅ5លានរៀលនេះបើតាមការឲ្យដឹងពីលោកកឹមសន្តិភាពរដ្ឋលេខាធិការនឹងជាណែនាំពាក្យក្រសួងយុតិធធមដែលបានថ្លែងប្រាប់បណ្ដាញព័ត៌មាន Fresh News នៅថ្ងៃទី6ខែមេសាឆ្នាំ2021 បកគលដ ਾਇ មុនសហការជាមួយមន្ត្រីសុខាភិបាលដើម្បីយកវត្ថុសម្ណាក់ទៅពីនិតរកមេរោគ Covid-19 ប្រឈមនឹងការពីនៃអន្តរការចាប់ពី1លានរៀលដល់5លានរៀលនេះបើតាមលោកកឹមសន្តិភាពរដ្ឋលេខាធិការនិងជាអ្នកណពាកក្រសួងយុតិធធថ្លែងប្រាប់បណ្ដាញព័ត៌មាន Freshnews នៅថ្ងៃទី6ខែមិថុនាឆ្នាំ2021បើតាមលោកកឹមសន្តិភាពការពីនៃអន្តរការខាងលើគឺតនកម្មចម្ពោះការមិនអនុវត្តកតបកិច្ចសហការជាមួយមន្ត្រីសុខាភិបាលដើម្បីយក វគ្គបោសសម្ណានដែលមានចែងក្នុងអនុក្រឹតលេខ37ស្ដីពីវិធានការសុខាភិបាលដើម្បីទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ Covid-19 និងជំងឺឆ្លងកាយសាហាវប្រកបដោយគ្រោះថ្នាក់ធ្ងន់ធ្ងរផ្សេងទៀតលោកកឹមសន្តិភាពបានបញ្ជាក់យ៉ាងដូចនេះថាបុគ្គលដែលមិនសហការជាមួយមិនត្រីសុខាភិបាលដើម្បីយកវត្ថុសម្ណានទៅវិភាករោគមេរោគ Covid-19 ត្រូវផ្ដន្ទាទោសជាពីនៃអន្តរការីពី1លានរៀលទៅ5លានរៀលហើយការបង់ប្រាក់ពីនៃអន្តរការីនេះមិនធ្វើ អយបកុលដែលប្រព្រឹត្តបទល្មើសនេះរួចផាត់ពីកាតព្វកិច្ចក្នុងការឲ្យមន្ត្រីសុខាភិបាលយកវត្ថុសំណាក់ទៅវិភាគរកមេរោគ COVID-19 នោះទីសំជម្រាបថានៅព្រឹកថ្ងៃទី5ខែមេសាឆ្នាំ2021មានករណីគ្រួសារលោកពិនពោដែលជាអ្នកបើកម៉ូតូកង់3ម្នាក់រស់នៅភូមិម៉ុងបារាំងសង្កាត់ផ្អេក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងដែលបានពាក់ព័ន្ធដោយផ្ទាល់នឹងបារះមានវិជ្ជមាន COVID-19 ឈ្មោះសោមលោមិនសហការជាមួយមន្ត្រីសុខាភិបាលដើម្បីយកសំណាក់ទៅធ្វើវិភាគ រុកមីរុកឡួយទួជាយ៉ាងណានៅលើថ្ងៃថ្ងៃដដាយក្រសាលខាងលើបានសហការវិញក្រៅរងការប្រមានផ្សោយฉបាប់នឹងការពន្យល់ពីសមាតតិកបន្ថែមលើនេះខណៈដែលភាសាអូរឫសីមានករណីអ្នកឆ្លងកូវីដ19ត្រូវបានរកឃើញឆ្លងកូវីដជាបន្តបន្ទាប់បាយជាមានអ្នកពពន់ជាច្រើនបានកិច្ច வை សិមិនប្រមយកសំណាក់ទៅវិភាករុកមីរុកអញ្ញាធរេធនីភ្នំពេញក៏បានអំពាវនាវអ្នកពពន់ទាំងអោះទៅយកសំណាក់ជាបន្តបន្ទាប់ហើយនឹងត្រូវប្រាប់ផ្សោយฉបាប់បើសិននៅបន្តកិច្ច வை សិមិនប្រមទៅយកសំណាក់ តាមវិធីនេះឧបធម្មដោយ Acelida Acelida Mobile លោកអ្នកអាចបង្កើតលេខកំណត់ដោយខ្លួនឯងដោយពំចំបាច់ទៅកាន់ធនិកាដោយផ្ទាល់